ដែលនិយាយជំនួយកំណើនចំនួនជាតិឆ្នាំ2021កណ្ដាលសម្រាប់បាន3,600.7លានដុល្លារស្មើនឹង104កណ្ដាលសញ្ញាកៅសិបបីភាគរយនិងពន្ធកយសម្រាប់បាន2,600.7លានដុល្លារស្មើនឹង104កណ្ដាលសញ្ញា15%. សម្តេចនាយកនាយរដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី30ខែធ្នូឆ្នាំ2022បានថ្លែងបង្ហាញនៅក្តីសប្បាយរីករាយដែលពេលបានឃើញអង្គភាពប្រមូលចំណូលជាតិរួមមានអគ្គនាយកដ្ឋានពន្ធដារអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាប្រមូលចំណូលបានលើសផែនការសម្រាប់ឆ្នាំ2021នេះសម្តេចនាយកហ៊ុនសែនបានថ្លែងថាក្តីត្រឹមថ្ងៃទី23ខែធ្នូឆ្នាំ2022ចិត្តពេញមួយឆ្នាំ2021អគ្គនាយក កឋានពន្ធដារបានប្រមូលចំណូលបានប្រមាណជាង3,437លានដុល្លារឬស្មើនឹង131កណ្ដុរសញ្ញាកៅសិបបីភាគរយនៃផែនការកំណត់ដោយច្បាប់ថវិកាជាតិសម្រាប់ឆ្នាំ2022ចំណែកឯអគ្គនាយកកឋានគយប្រមូលចំណូលបាន 2,670លានដុល្លារឬស្មើនឹង104កណ្ដុរសញ្ញា15%នៃផែនការ ការថ្លែងរបស់សម្តេចនាយកបានធ្វើឡើងនៅក្នុងឱកាសអញ្ជើញបើកការដ្ឋានស្ដារនិងលើកកម្រិតគុណភាពផ្លូវពីខ្សែទៀតស្ថិតនៅក្នុងភូមិសាស្ត្រខេត្តកំពតនិងខេត្តកែបនៅព្រឹកថ្ងៃទី30ខែធ្នូឆ្នាំ2021សម្តេចនាយកនាយករដ្ឋមន្ត្រីបានថ្លែងយ៉ាងដូចនេះថាជាមួយនឹងដែរខ្ញុំអាចនិយាយបានថាថ្ងៃនេះខ្ញុំមានការសប្បាយរីករាយជាមួយនឹង ជោគជ័យនៃការដែលយើងខិតខំធ្វើក្នុងបញ្ហាវិស័យសេដ្ឋកិច្ចដែលធ្វើឲ្យកំណើនកើតជាមួយនឹងការបើកប្រទេសឡើងវិញហើយចំណូលជាតិរបស់យើងក៏មានការកើនឡើងហើយខ្ញុំគួរតែជម្រាបថាឆ្នាំនេះទាំងផ្នែកគយនៅពន្ធដារគឺមានការ លើសផែនការប្រមាណជាង20%ជាង25%ម្សិលមិញនេះកយសម្រេចបាន3,437លានខ្ញុំនិយាយលេខគុតស្មើនឹង121ហើយណាខាងប្រៃពន្ធដារណា3,437លានដុល្លារស្មើនឹង121,93%នៅសល់ថ្ងៃនេះទៀតហើយកយគាត់រកបាន 2,670 លៀត ស្មើនឹង 104.15% អញ្ចឹងទេគិតទៅវាលើសផែនការរហូតទៅដល់ 22% 122% នេះមិនតាន់គិតអំពីចំណូលមិនមែនសារពើពន្ធដែលឆ្នាំនេះជឿតាវាកើនព្រោះក្រមប្រទេសចរពីលានដែរយើងនឹងមានប្រាក់60លានដុល្លារដោយតម្លៃទឹកតកាតម្លៃទឹកតកាយើងអាចរកប្រាក់បានច្រើនជាងហើយដែលនោះហើយផ្ដល់ឱកាសឲ្យយើងសម្រាប់ធ្វើការវិនិយោគទៅលើផ្លូវថ្នល់ទៅលើ เฮทารัจนาสัมพันธ์จับปัจจัยนี้ตะลือเทวิกาปะนิเพียในกรมโรคนี้ได้บัดเพาะบ่ได้ช่วยมาดอลยึกมาดอลยึกหากจอมสอบอภิเวกเนี่ยเฮาอยากให้ทอกรุบภายกรุบคณะจังอ้อบ่ต่อคอนโทรลภายกอยนึงปุ่นดาต่อตะติดดาใบประมูลจำนวนให้จำนวนเนาะก็ส่งไปเจื้อจูนท่าថ្ងៃนี้ថ្ងៃที่ 30 ថ្ងៃទី30មួយនៅសល់តែ48ម៉ោងទៀតតែប៉ុណ្ណោះណាឥឡូវមើលពីនេះទៅដល់ថ្ងៃ24ម៉ោង34នៅសល់តែ48ម៉ោងទៀតតែប៉ុណ្ណោះមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនៃវត្តជុន អតីតយុទ្ធជននឹងបានទទួលការឡើងបៀវត្តគ្រប់គ្រប់គ្នាហើយឡើងតាំងពីមេភូមិណែអនុភូមិណែសមាជិកភូមិណែ
Krom praksa khum sangkat nè. Mạnh tay rì chka si vul nè. Con cầm lăng pra vụt krup phê phê nè. Nì vọt tì chun nè. A tay tạ yu tì chun nè. Nè đã át láng miên tạc xe ông tì át láng đâu. Miên tạ phụ rõn trầy tì át láng. Phân tạ nè kháu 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 láng đó. Xong đách bàn bằng thêm thác cả bảo mô chùm nô lưu phản cả ní cư chì cả bắt đòn nữ ạc cá. Đòi rì rọt thạp hiệp bài thuộc cả vi ní dốc tư lưu hệ thả rì chân xâm phần chăm bách nì ní. Chì mùi khí ní xong đách đi chô cầu bàn ám biểu bình yếu. Tới đòi ảnh nhà thờ cổ phần này nâng cổ chân thân nạ. Bàn tò còm trò phần này cối nâng bình đà bằng thêm tiết. Đàm bây ảo cả bảo mô chùm nô cánh tay bảo xa lặng. Xong đạch đi chỗ bán miên bảo sạp hồng đại thả nơi xa tại xa sắp rằm bây mong tiết tại bản nốt. Mình trầy rì chắc xì vơ nâng còn gom lăng bảo đạp áo vốt mê phúm ảnh nụp phúm. Xa mà chắc phúm cổ rộng bảo sạc không sẵn cát. Còn gom lăng bảo đạp áo vốt ní vốt đạch chún. À tay tại dốt đạch chún nâng bán tổ tùa ca lăng bảo bì vọt cổ rộng cổ khỉ.